អ្នកទាំងអស់គ្នាខ្ញុំរកសម្លៃអនាម័យដែលជំនួសសៀមបានហើយនេះនេះបងប្អូនគឺជាសម្លៃអនាម័យសូនារីខ្ញុំចូលប្រើខែនេះហាខែទី4ហ្នឹងណាអស់4សម្លៃហើយ4សម្លៃនេះមានន័យថាអាអាពួកអាប្រើប្រចាំថ្ងៃប៉ុន្តែអាទូចនេះគឺខ្ញុំប្រើអស់3ហើយសារតែសារអីអានេះខ្ញុំប្រើពេលចិត្តល្អអួលមកនេះអាទូចនេះហាប្រើចិត្តល្អអួលហើយរបៀបថាមានចិត្តដាក់ចិត្តអីចឹងទៅហើយអានេះគឺខ្ញុំប្រើនៅពេលថ្ងៃហើយអាពេលយប់ខ្ញុំប្រើពណ៌ខ្មៅមួយទៀតណា សម្លៃអនាម័យខ្មែរយើងអ្នកនរល្អមែនតែនហ្មងមិនចេះតែនិយាយទេណាខ្ញុំទៅបាត់បងប្អូននេះគាត់ថាចាក់ខ្ញុំជាអ្នកលក់តែតែនិយាយតែផលិតផលល្អប៉ុន្តែអត់ទេអ្នកគ្នាផលិតផលខ្លះខ្ញុំអត់បាន review ថាល្អឬក៏និយាយអីខ្ញុំគឺខ្ញុំផុសថាមានលក់ហ្មងប៉ុន្តែផលិតផលខ្ញុំប្រើហ្មងណាគឺខ្ញុំនិយាយលើកឡើងគឺល្អហើយហ្នឹងវាសំពីកំបាសអ្នកនេះឲ្យមើលវីដេអូខ្ញុំមុនមុនបានគឺខ្ញុំឲ្យប្រើឲ្យបងប្អូនអ្នកគ្នាមើលហ្មងហើយសម្រាប់បងប្អូនដែលគាត់គឺថាមកដូវច្រើនច្រើនមែនតើណាបងប្អូនអ្នកគ្នាប្រើពណ៌ខ្មៅនេះចាពណ៌ខ្មៅនេះសាយវាធំអ្នកគ្នាសាយវាធំជាងអាផ្សេងផ្សេងចាសាយវាហ្នឹងគឺ240ចា240អម280នេះធំណាអាហ្នឹងបើខ្ញុំខ្ញុំប្រើតែពេលយប់ពេលខ្ញុំប្រើតែពេលយប់ដោយសារពេលយប់គឺយើងដេកច្រើនម៉ោង6ទៅ8ម៉ោងយើងប្រើអាធំនេះទៅហើយដល់ឡែកពេលថ្ងៃគឺខ្ញុំប្រើពួកអានេះអ្នកគ្នានេះនេះហ្នឹងណាចាមកមកកញ្ចប់វាមាន10អាខ្លាយនេះក៏មកកញ្ចប់មាន10ដែរហើយបើទៅជុំវិញមកកញ្ចប់វាមាន30មាន30ណាយើងប្រើប្រចាំថ្ងៃនិងប្រើពេលដែលចិត្តអស់ខ្លាំងហ្មងចិត្តអស់ដល់ខ្លាំងណាចឹងមកផលជាមួយស្រីណាមកសុនរីរបស់យើងបានអ្នកគ្នាល្អ best ហ្មងដល់គ្នាចាអរគុណ។